រហូតដល់ថាញាតិញោមភ្លេចថាថ្ងៃហ្នឹងថ្ងៃសិលដល់ម៉ោង7 8យប់ហើយមិនដឹងថាថ្ងៃហ្នឹងថ្ងៃសិលថ្ងៃឧបោសថតាភ្លេចខ្លួនឈឹងបដ ாய் បើច្រឡំថ្ងៃអញ្ចឹងតាំងចិត្តសមាទានចាប់ពីម៉ោង9ម៉ោង10យប់ហ្នឹងក៏បានដែរការដែលតម្កល់ចិត្តសមាទានសិលហ្នឹងអត់ចេះយឺតពេលទេហើយបន្ថែមមកចំណុចទៀតញាតិញោមដែរសមាទានសិល5បើយើងអត់បានសមាទានជាប្រចាំនឹងក៏ដោយយើងសមាទានបានមួយថ្ងៃយកមួយថ្ងៃពីរថ្ងៃយកពីរថ្ងៃបីថ្ងៃយកបីថ្ងៃទៅបើដូចថាថ្ងៃណាថ្ងៃសិលចឹងទៅយើងឆ្លៀតបានមកវត្តសមាទានសិល5ហ្នឹងសមាទានសិល5តែមួយថ្ងៃហ្នឹងក៏បានដែរអឺមាស្ការប្រធេរៈគ្រប់ព្រះអង្គអឺឆ្លើយសំណួរមួយតកតងញោមគាត់សួររឿងសមាទានសិលតើសមាទានមិនបានពីព្រឹកដូចគេម៉ោង9ម៉ោង10សមាទានតើបានឬមិនបានសម្រាប់ការសមាទានសិល8នេះញាតិញោមអាចសមាទានពេលណាក៏បានដែរតែខ្មែរយើងពេញនិយមតែម្ដងគឺពេលទៀបភ្លឺព្រឹកព្រឹកឡើងហ្នឹងម៉ោង5កន្លះម៉ោង6ហ្នឹងគឺចាប់ផ្ដើមសមាទានសិលអឺការសមាទានបែបហ្នឹងគឺដើម្បីឲ្យយើងបានតម្កល់ចេតនាសិលហ្នឹងគឺពេញមួយថ្ងៃបរិបូរតែម្ដងតាំងពីថ្ងៃរហូតដល់យប់វាអត់បាត់ចន្លោះណាតែម្ដងណាហើយដែលខ្ញុំសមាទានសិលម៉ោង9ម៉ោង10អឺដែលយើងអត់សូវនិយមហ្នឹងដោយសារតែពីចន្លោះម៉ោង6រហូតដល់ម៉ោង9យើងអត់ទាន់បានសមាទានលោកថាអាហ្នឹងយើងអត់ទាន់បានមានសិល8សិល8យើងអត់គ្រប់បរិបូរពេញមួយថ្ងៃទេហើយដល់ពេលយើងសមាទានម៉ោង9ម៉ោង10ចឹងទៅសិលយើងផ្ដើមពីម៉ោង9ម៉ោង10រហូតដល់ពេលទៀបភ្លឺវិញចឹងទៅវាអត់បានបរិបូរពេញមួយថ្ងៃណាបងតែយ៉ាងណាវិញក៏យើងគួរតែសមាទានដែរបងព្រោះមែនទែនទៅបើយើងមើលដោយមួយជ្រុងទៀតការតម្កល់ចេតនាក្នុងការសមាទានសិលនេះគឺយើងមានតាំងពីម្សិលមិញមកម្លេះថាក្នុងថ្ងៃស្អែកហ្នឹងយើងនឹងសមាទានសិលហើយព្រឹកឡើងហ្នឹងយើងមិនបានមិនតន់បញ្ចេញវាចាតែចេតនាក្នុងការដែលមានសិលហ្នឹងយើងមានដែរតែតែតែគ្រាន់តែថាយើងបានសមាទានយឺតពេលវេលាម៉ោង9ម៉ោង10បើយើងសមាទានហ្នឹងទៅអញ្ចឹងការដែលយើងបញ្ចេញវាចាសមាទានហ្នឹងវាអត់បានបរិបូរពេញមួយថ្ងៃគ្រាន់តែអញ្ចឹងទេតែសួរថាបានឬមិនបានបានដូចគ្នារហូតដល់ថាញាតិញោមភ្លេចថាថ្ងៃហ្នឹងថ្ងៃសិលដល់ម៉ោង7 8យប់ហើយមិនដឹងថាថ្ងៃហ្នឹងថ្ងៃសិលថ្ងៃឧបោសថតាភ្លេចខ្លួនឈឹងបដ ாய் បើច្រឡំថ្ងៃអញ្ចឹងតាំងចិត្តសមាទានចាប់ពីម៉ោង9ម៉ោង10យប់ហ្នឹងក៏បានដែរការដែលតម្កល់ចិត្តសមាទានសិលហ្នឹងអត់ចេះយឺតពេលទេហើយបន្ថែមមកចំណុចទៀតញាតិញោមដែរសមាទានសិល5បើយើងអត់បានសមាទានជាប្រចាំនឹងក៏ដោយយើងសមាទានបានមួយថ្ងៃយកមួយថ្ងៃពីរថ្ងៃយកពីរថ្ងៃបីថ្ងៃយកបីថ្ងៃទៅបើដូចថាថ្ងៃណាថ្ងៃសិលចឹងទៅយើងឆ្លៀតបានមកវត្តសមាទានសិល5ហ្នឹងសមាទានសិល5តែមួយថ្ងៃហ្នឹងក៏បានដែរយើងតម្កល់ចិត្តអញ្ចឹងស្អែកឡើងយើងយើងយើងឈប់សមាទានទៅយើងកុំគិតថាសិលហ្នឹងត្រូវតែសមាទានបន្តគ្នាត្រូវតែជានិច្ចសិលត្រូវតែសមាទានឲ្យជាប់តគ្នាហ្នឹងមិនបាច់ចាំអញ្ចឹងទេព្រោះសិល5ហ្នឹងជានិច្ចសិលក៏ពិតមែនហើយតែអាស្រ័យមិនសម័យខ្លួនដែរហើយយើងតាំងចិត្តថាសមាទានតែថ្ងៃហ្នឹងសមាទានតែថ្ងៃស្អែកឬក៏ថ្ងៃស្អែកហ្នឹងមានបញ្ហាអញ្ចឹងទៅយើងចង់ចង់ចង់ទម្លាក់សិលទៅវិញក៏បានដូចគ្នាដែរព្រោះសេចក្តីល្អសន្សំរឹតតែច្រើនរឹតតែល្អហើយយើងសន្សំបានមួយថ្ងៃយកមួយថ្ងៃពីរថ្ងៃយកពីរថ្ងៃបីថ្ងៃយកបីថ្ងៃមួយល្ងាចយកមួយល្ងាចមួយព្រឹកយកមួយព្រឹកហ្នឹងទៅសង្វាតពេញបុណ្យកុសលបាទយើងកុំគិតថាមួយថ្ងៃសោះយកទៅអីពីរថ្ងៃសោះយកទៅអីយើងនិយាយបើយើងសន្សំទ្រព្យសន្សំលុយវិញ10000ក៏យក20000ក៏យក30000ក៏យកវាចាំបាច់ចាំ100000 200,000បានប្រហែលយកប៉ុណ្ណឹងទៅបងហ្នឹងហើយចឹងសំណួរហ្នឹងសុំឆ្លើយប៉ុណ្ណឹងទៅចាស់បង